អាយុដំមៅធនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់បានថ្លែងថាកងកម្លាំងប្រដាប់អាវុធត្រូវមានតួនាទីភារកិច្ចរក្សាការពារប្រទេសជាតិប្រជាពលរដ្ឋត្រូវបម្រើច្បាប់លិខិតបទដ្ឋានកិត្តិយសត្រូវតែគោរពបទល្មើសខុសច្បាប់ត្រូវតែបង្ក្រាបទើបនាំមកនៅសន្តិសុខសណ្ដាប់ធ្នាប់និងរបៀបរៀបរយនៅក្នុងមូលដ្ឋានក៏ដូចក្នុងសង្គមជាតិទាំងមូលអាយដាមអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់មានប្រសាសន៍លើកឡើងបែបនេះនេះឱកាសអញ្ជើញជាអធិបតីក្នុងពិធីប្រកាសចូលកាន់មុខតំណែងអធិការអធិការរងនៃអធិការដ្ឋាននគរបាលស្រុកនិងមេបញ្ជាការមូលដ្ឋានកងរាជអាវុធហត្ថស្រុកតាឡូសែនជ័យនេះព្រឹកថ្ងៃទី8ខែតុលាឆ្នាំ2019ដែលបានប្រារព្ធធ្វើនៅសាលាស្រុកដោយមានអ្នកចូលរួមជាង300នាក់ផ្អែកតាមសេចក្តីសម្រេចរបស់អគ្គបញ្ជាការដ្ឋានលេខ13តតផបចុះថ្ងៃទី30ខែកក្កដាឆ្នាំ2019ត្រូវបានតែងតាំងលោកវរៈសនីត្រីហ៊ូតវ៉ាន់ជាមេបញ្ជាការមូលដ្ឋានកងរាជវុធហាត់ស្រុកនិងសេចក្តីប្រកាសរបស់ក្រសួងមហាផ្ទៃ7836ប្រកចុះថ្ងៃទី26ខែសីហាឆ្នាំ2019ត្រូវបានតែងតាំងលោកវរៈសនីត្រីហៃមូនីជាអធិការនៃអធិការដ្ឋាននគរបាលស្រុកតាឡូសែនជ័យរួមជាមួយនឹងអធិការរងនិងមន្ត្រីផ្នែកចំណុះ8រូបលោកវរៈសនីត្រីហៃមូនីអធិការនគរបាលស្រុកតាឡូសែនជ័យបានថ្លែងថាចំពោះមុខតំណែងទូនីតិភារកិច្ចថ្មីទាំងអស់នេះសូមបដិញ្ញាស្មោះត្រង់ចំពោះជាតិសាសនាព្រះមហាក្សត្រគោរពបដិបត្តិយ៉ាងមឹងម៉ាត់និងសច្ចធម៌ចំពោះច្បាប់បទបញ្ញត្តិលិខិតបទដ្ឋានកិត្តិយសនានារបស់ប្រមុខរាជរដ្ឋាភិបាលនិងថ្នាក់ដឹកនាំគ្រប់ថ្នាក់ដោយយកអស់នូវកម្លាំងកាយចិត្តគំនិតប្រាជ្ញាស្មារតីបម្រើរក្សាការពារស្មោះត្រង់សាមគ្គីឯកភាពផ្ទៃក្នុងល្អនិងមិនធ្វើអ្វីៗនាំឲ្យប៉ះពាល់ផលប្រយោជន៍ប្រជាពលរដ្ឋនិងសង្គមជាតិឡើយអាយដាមអធិនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់បានថ្លែងថាមន្ត្រីអធិការអធិការរងនគរបាលស្រុកនិងមេបញ្ជាការមូលដ្ឋានកងរាជអាវុធហត្ថស្រុកតាឡូសែនជ័យដែលបានប្រកាសចូលកាន់មុខតំណែងនាពេលនេះគឺជាទំនុកចិត្តជាក្តីសង្ឃឹមនិងជឿជាក់របស់ប្រមុខរាជរដ្ឋាភិបាលជាពិសេសក្រសួងមហាផ្ទៃនិងក្រសួងការពារជាតិក្នុងការរួមចំណែកថែរក្សាការពារសន្តិសុខសណ្ដាប់ធ្នាប់សុវត្ថិភាពនៅក្នុងដែនសមត្ថកិច្ចរបស់ខ្លួនមិនឲ្យក្រុមចលនាអបគមបដិវត្តពណ៌មិនឲ្យមានលើទឹកដីកម្ពុជានោះឡើយកងកម្លាំងប្រដាប់អាវុធទាំងអស់ត្រូវស្មោះត្រង់ជានិច្ចចំពោះជាតិសាសនាព្រះមហាក្សត្រនិងគាំទ្រកម្មវិធីនយោបាយរបស់រាជរដ្ឋាភិបាលដែលមានសម្ដេចតេជោហ៊ុនសែនជាប្រមុខដឹកនាំកងកម្លាំងត្រូវមានតួនាទីភារកិច្ចរក្សាការពារបូរណភាពទឹកដីប្រជាពលរដ្ឋត្រូវតែបម្រើច្បាប់ត្រូវតែគោរពអនុវត្តហើយបទល្មើសត្រូវតែបង្ក្រាបដូចនេះយើងត្រូវលើកកម្ពស់ស្មារតីធ្វើម្ចាស់ប្រុងប្រយ័ត្ននិងត្រៀមជានិច្ចនៅរាល់ហេតុការណ៍កើតឡើងប្រកបដោយភាពលះបង់អំណត់ព្យាយាមដើម្បីសេចក្តីថ្លៃថ្នូរកេរ្តិ៍ឈ្មោះកិត្តិយសដល់អង្គភាពរៀងៗខ្លួន។